អូបងកាណាវាសួរបងចាសវាសួរមិញពូជៀបសួរបងខ្ញុំចង់សួរបងពីគម្រោង The Star Meda Garden តិចបានអត់បានតាមានអីអង្គុយសិនអញ្ចឹងចាណែគម្រោង The Star Meda Garden នឹងគឺជាគម្រោងថ្មីមួយទៀតរបស់បរិយាពេញមួយចុះបង The Star Meda Garden មានលក្ខណៈពិសេសជាខ្លាំងបងលក្ខណៈពិសេសមានច្រើនសូមផ្ដើមពីទីតាំងមុនទីតាំងនៅនឹងមានសក្តានុពលមែនទែនវាស្ថិតនៅលើផ្លូវ50ម៉ែត្រដែលគេហៅថាកបាត់ក្រុងទី2ហើយបើសិនជាយើងជិះពីមហាវិថីសំឡេងទៅជោឬយើងហៅផ្លូវ60ម៉ែត្រតើ3នាទីដល់ហើយអត់ឆ្ងាយទេនៅនឹងក៏ជាទីតាំងតំបន់ធ្វើពាណិជ្ជកម្មដែលមានស្តង់ដារអន្តរជាតិហើយរុក្ខវិថីដើមឈើធំធំនៅសងខាងអញ្ចឹងដូចអ្នកធ្វើការនៅក្នុងអគារកាយាល័យនៅទីនឹងអីអូយមានអារម្មណ៍ល្អខ្លាំងណាស់មានអារម្មណ៍ថាសម្រាកបើទោះបីយើងធ្វើការក៏ដោយអញ្ចឹងយើងក៏មានគំនិតច្នៃប្រឌិតដែរក្រៅពីនឹងយើងក៏មានកន្លែងសម្រាប់កីឡាករយើងមានសាលសិល្បៈមួយដែលនៅកណ្ដាលសួនហ្មងបើនិយាយពីការរស់នៅនៅនឹងវិញសម្រាប់អ្នកដែលរស់នៅនឹងផ្ទះមានផាសុកភាពទំនើបទាន់សម័យប៉ុន្តែសំខាន់ណាគឺជុំវិញផ្ទះបរិយាកាសនៅជុំវិញផ្ទះនឹងល្អខ្លាំងសួនច្បារធំធំហើយសម្រាប់ដូចទៅយើងតាអីចឹងមានចៅចៅក៏មិនបាច់ទៅលេងណាឆ្ងាយដែរព្រោះសួនកុមារមានដល់3ប្រភេទខុសៗគ្នាចុះបងលក្ខណៈប្រភេទផ្ទះនៅនឹងមានប្រមាណប្រភេទបងអូផ្ទះមានច្រើនប្រភេទមានដូចជាវីឡាកូនកាត់ប្រភេទ A មានវីឡា Twin គេហៅវីឡា Plus ហ៎ចាបងមានវីឡា Prince វីឡា Queen ហើយនិងវីឡា King A ទៀតដែលសំខាន់គឺថាបើសិនជាពូមីងទិញនៅក្នុងពេលនឹងរហូតដល់ចុងខែកក្កដាឆ្នាំ2019ហ្នឹងគេមាន promotion ចុះតម្លៃពិសេសហើយនឹងណែ promotion ទិញផ្ទះឆ្នាំខាត់ដូរទៀតហ៎អូចាំថោកមួយអញ្ចឹងឲ្យពូសុំមើលប្លង់គម្រោងនឹងតិចបានតិចមួយអឺអូបកលឹកផ្នែកលក់ម្ដងល្មមជាសួរបងជាសិលពុរមីអញ្ចឹងលោកពុរមីមានអីខាងខ្ញុំជួយដែរអូគាត់ចង់មើលដល់ Star Meda Garden អូចាបងតែពិតទៅខ្ញុំអ្នកតេញដែរហ្នឹងខ្ញុំមកមើលខត់ដូនតាប៉ុន្តែមុនហ្នឹងខ្ញុំសួរខាងលក់ដែរអញ្ចឹងបាទខ្ញុំដឹងហ្នឹងណាតែលើសុំបុគ្គលការងារឲ្យគេវិញហីហើយបើសិនជាទិញផ្ទះបានគាត់ជួយខាងបងឡើងផ្ទះផងអញ្ចឹងមីងពូខ្ញុំជម្រាបលាសិនហីចាជម្រាបលាទាំងអស់គ្នាបុរីពេញហួតធ្វើឲ្យជីវិតលោកអ្នកកាន់តែមានន័យ